ភងចាំផេងសួរថាកូរ៉ូណាមិនយល់ថាធัวមិនមែនសัตว์មិនមែនបុគ្គលយ៉ាងម៉េចវិញសัตว์ហ្នឹងជាការសន្មត់បុគ្គលនេះបុគ្គលនេះថាអ្នកនេះនៅនោះហ្នឹងក៏ជាការសន្មត់ហើយធម្មធាតុពិតវាមានតែធាតុផ្សំធាតុផ្សំនៃធម្មជាតិមួយមួយវាផ្សំចូលគ្នាបង្កើតទៅជារូបរាងទៅទៅជារូបនេះរូបនោះចឹងទៅសត្វបុគ្គលថាអ្នកនេះអ្នកនោះថាជាមនុស្សថាជាសត្វហ្នឹងជាការសន្មត់ទៅលើរបស់ពិតអារបស់ពិតហ្នឹងវាអត់សត្វទេប៉ុន្តែសន្មត់ថាជាសត្វឧទាហរណ៍ដូចជានៅក្នុងរូបរាងកាយយើងអញ្ចឹងវាមានដីទឹកភ្លើងខ្យល់ហ្នឹងធាតុរបស់វាធាតុដីហ្នឹងជាធរឃើញទេមិនមែនអ្នកណាទេដូចស្អីរឹងរឹងតុនតុនដែលយើងប៉ះហ្នឹងគឺជាបតវៃធាតុធាតុដីយើងឈប់គៀនតាណានតិចហើយណារាវរាវធាតុទឹកទឹកហ្នឹងមានជាណានាឧទាហរណ៍ដូចឈាមអញ្ចឹងឈាមហ្នឹងយើងស្គាល់ជាណានាហើយឈាមហ្នឹងជាសត្វទេវាជាធាតុរាវមួយយ៉ាងហ្នឹងឃើញទេអាធម្មធាតុមួយមួយហ្នឹងជាធរហើយឲ្យយកធរទៅជាសត្វអត់មែនទេប៉ុន្តែដល់វាផ្សំផ្គុំគ្នាកើតជារូបរាងកាយទៅបានយើងហៅថាណានេះណានោះអីចឹងទៅឃើញទេហើយធាតុពិតវាមានអញ្ចឹងប៉ុន្តែដែលព្រះអង្គចាំបាច់ចែកនិយាយរឿងហ្នឹងគឺដើម្បីកំចាយនៅទិដ្ឋិដែលយល់ថាមានខ្លួនឯងមាននេះមានអានោះអីចឹងយើងមើលដូចអ្នកជំងឺខ្លាំងគ្រោះថ្នាក់ចរាចរណ៍ហើយយកឈាមគេយកមកដាក់ក្នុងខ្លួនហើយឈាមមិនមែនមនុស្សម្នាក់ទេឈាមច្រើនដូចញោមបាសការអមលក្ខណាអស់ជាង20កផ្លោកអីចឹងដឹងឈាមណាខ្លះហើយបើសិនជាមិនដាក់ឈាមនឹងទេបើមិនដាក់ឈាមនឹងទេស្លាប់បារាយអញ្ចឹងមានន័យថាឈាមដែលមកបន្តឲ្យរស់ហ្នឹងឈាមគេហ្នឹងប៉ុន្តែវាឈាមចូលមកក្នុងខ្លួនយើងយើងថាយើងទៀតហើយបេះដូងអីចឹងណាអ្នកខ្លះដូរបេះដូងនៅក្នុងរបស់គេយើងថារបស់គេដល់ដាក់ក្នុងរបស់យើងយើងថារបស់យើងវាមានរបស់យើងស្អីវានៅរបស់គេដដែលបើយើងនិយាយមែនតើបើយើងសំគាល់ណាអានឹងថារបស់យើងអញ្ចឹងទៅគេណាដោយសំគាល់ថារបស់យើងរបស់គេអីហ្នឹងសំគាល់ហ្នឹងអីរូបកាយសាច់ឈាមរបស់យើងសិតតែមហូបអាហារហ្នឹងមានយើងមកពីណាយើងមានយកខ្លួនយើងមកណាកើតក្នុងផ្ទៃម្ដាយដំបងបន្តិចមួយមើលសឹងតែមិនឃើញក្នុងភាសាធរលោកថាអាដំបងឡើយហ្នឹងរូបដែលវាបដិសន្ធិឡើងហ្នឹងដូចយើងយកស្លាប់សត្វទាវសត្វទាវស្លាប់វាលើបលើបយកទៅជាលក់ក្នុងប្រេងល្ងថ្លាទៅរលាស់7ដងទៅមានទំហំតូចប៉ុណ្ណាសត្វដែលចាប់បដិសន្ធិដំបូងប៉ុណ្ណាហើយសួរថាអាកោកើតជាសាច់ហ្នឹងស្អីគេអាហារដែលម្ដាយបរិភោគទៅហ្នឹងកើតមកវិញអត់ទឹកដោះតែ2-3ថ្ងៃស្លាប់បាត់ណាប៉ុន្តែពេលយើងបើទឹកដោះទៅអាទឹកដោះហ្នឹងចូលទៅជាសាច់ជាឈាមយើងទៅមានយើងឯណាសិចេញចូលពីក្រៅទៅទាំងអស់ហ្នឹងសិធាតដីទឹកភ្លើងខ្យល់ទាំងអស់ហ្នឹងឃើញទេធំតិចទៅឈប់បើម្ដាយហូបបាយជីវិតយើងរាល់ថ្ងៃរូបកាយរាល់ថ្ងៃបាយ4-10ថ្ងៃមុនហ្នឹងវានៅសល់មកដល់ថ្ងៃអាបាយមួយឆ្នាំមុនហ្នឹងវាលែងមានទៀតទេបើយើងអត់បាយតែមួយអាទិត្យទេស្លាប់ហើយអញ្ចឹងសាច់យើងក៏ប្លង់ប្លង់ទាំងអស់គ្នាហ្នឹងសាច់ហ្នឹងស្អីគេបាយទឹកហ្នឹងមានយើងឯណាតួបាយតួទឹកហ្នឹង
ដែលវាជួយទៅផលិតចេញជាអោជាចិញ្ចឹមរាងកាយនោះហ្នឹងហើយដូចសត្វអីចឹងយើងដូចសត្វខ្លះយើងមានតែស្គាល់វាណាដល់គេដាក់ឈ្មោះទៅហៅថាខ្លាទៅហៅថាតោទៅហៅថានេះហៅថានោះដល់ខ្លួនវាវាមិនស្គាល់ថាខ្លួនវាជាតោជាខ្លាអីផងយើងអ្នកហៅវាហ្នឹងខ្មែរហៅថាខ្លាទៅអង់គ្លេសហៅថាតោទៅខ្លួនវាវាមិនដឹងថាខ្លួនវាតោខ្លួនវាខ្លាស្អីវាមនុស្សយើងចឹងដែរកើតមកមានណាមានឈ្មោះអត់មានផងសត្វសមតសន្មតហៅទាំងអស់កើតមកមកដុំដូចតែគ្នានឹងវាមានអីខុសគ្នាតែមានដីទឹកភ្លើងចលអាកាសធាតុវិញ្ញាណធាតុប៉ុណ្ណឹងអីធាតុធัวមានតែប៉ុណ្ណឹងមានដីមានទឹកមានភ្លើងមានខ្យល់អាមានអាកាសធាតុហើយនឹងវិញ្ញាណធាតុអានឹងធัวមានប៉ុណ្ណឹងឯងប៉ុន្តែអសន្មតហ្នឹងថាជានេះបុគ្គលនេះល្អបុគ្គលនេះអាក្រក់ហ្នឹងដោយសារអីធ្វើល្អធ្វើអាក្រក់ទៅក៏គេសន្មតថាបុគ្គលល្អបុគ្គលមិនល្អអីចឹងទៅសិតសន្មតទាំងអស់តែសេចក្តីពិតធัวកើតមានគឺកុសលធัวកើតឡើងគណៈល្អហ្នឹងកុសលធัวកើតឡើងបានជាមនុស្សហ្នឹងហៅថាមនុស្សល្អគណៈពេលដែលប្រព្រឹត្តអាក្រក់អកុសលធัวកើតឡើងក៏ហៅថាមនុស្សអាក្រក់បុគ្គលពាលជនទុច្ចរិតអាហ្នឹងឈ្មោះទេបានធាតពិតគឺអកុសលបាបវាកើតក្នុងចិត្តហ្នឹងរៀ smile សួរថាតើការនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយបាចទឹកនិងបាចផ្កាតើព្រះសង្ឃត្រូវទោសទេបើអ្នកយល់ធម៌វាមិនបាច់គិតថាលោកត្រូវទោសឬអត់ទេឥឡូវមិននិយាយយើងវិញណាលើទោសនឹងលោកចាស់យើងកុំគិតថារឿងយើងវិញថាហេតុអីបានយើងចង់បានផ្កានោះហេតុអីបានយើងចង់បានទឹកនឹងអញ្ចឹងឥឡូវលើកលាត់កាត់ចេញនោះលោកយើងទៅបដៅលោកម្បាននេះលោកចង់បាច់លោកបាច់លោកចង់អាឡោះលោកអាឡោះទេអានឹងទោសកំហុសអីលើលោកចោះឥឡូវមិនថាអីទេនាំទៅលោកខ្ញាល់ឥឡូវបើយើងវិញយើងទាំងឡាយហ្នឹងដែលយើងមុនលោកសូត្រមុនហើយយើងសុំទឹកមុនហើយសុំផ្កាហ្នឹងសុំយកធ្វើអីនេះសុំយកធ្វើអីគេថាចាក់សាំងអញ្ចឹងមិនអោយនិយាយទូរស័ព្ទហ៎ចាចាអត់អានអូចាំចាក់អត់អីខ្ញុំមិនអញ្ចឹងតែចាក់សាំងបិទហ្មងអីខ្ញុំតាមចេញហ៎ហ្នឹងហើយអ៊ំគាត់អោយខ្ញុំមកឡានសិនអង្គុយក្នុងឡានគាត់ចេញតាមក្រោយអើខ្ញុំមកជប់ខាងនេះជប់អោយតាមចេញទុកទឹកផងហ្នឹងហើយខ្ញុំជប់ខាងនេះគៀនមកមកខ្ញុំចាំខ្ញុំចាក់សឹកនេះអឹមទៅបន្តបន្តិចទៀតកុំឲ្យវាខាតថ្មអត់បានដាក់សភុអីមកអានដែរយើងនិយាយធរវិញអឺសំណួរសួរថាពេលនិមន្តប្រសងសូត្រមន្តហ្នឹងអឺបាច់ទឹកបាច់អីហ្នឹងឥឡូវសួរថាលោកមានទោសអត់ឥឡូវកុំគិតរឿងលោកមានទោសមិនមានទោសគិតរឿងយើងព្រោះលោកមិនទៅស្ដាប់អីទេព្រោះយើងអ្នកសួរហ្នឹងយើងអ្នកស្ដាប់តែយើងយកទឹកធ្វើអីហើយចង់បានផ្កាហ្នឹងធ្វើអីនេះទៅជាបញ្ហាអញ្ចឹងទៅជាបញ្ហាយើងថាងបានទឹកហ្នឹងបានសេរីសួស្ដីឥឡូវសួរអ្នកទាំងអស់គ្នាមើលអ្នកដែលយល់ថា
កាលណាបានបានទឹកមុននឹងបានសេរីសួស្តីយល់ត្រូវដែរយល់ត្រូវតាមធម៌ដែរយល់ត្រូវតាមច្បាប់ធម្មជាតិដែរកុំថាយល់ធម៌ថាយល់ត្រូវពីសភាវៈធម្មជាតិដែរនៅក្នុងគន្លេនៃវត្តពូទឹកវាអត់មានចេតនាទេទឹកហ្នឹងបើខ្លាយជាទឹកហ្នឹងជាថ្នាំជាឱសថដាក់ទៅក្នុងខ្លួនអាហ្នឹងវាអាចថាព្យាបាលអីចុះពីក្រៅសោះហ្នឹងថាលាបតំបៅក៏មិនបើថាថ្នាំពីក្រៅយើងលាបតំបៅលាបអីទៅវាជ្រាបចូលសាច់ខ្លះបានព្យាបាលខ្លះចាស់នេះអឡោះខាងក្រៅខាងក្រៅស្មើនឹងអលឹមត្រូវយើងហ្នឹងស្មើនឹងភ្លៀងត្រូវយើងហ្នឹងទៅព្យាបាលអីវាអត់ហើយចុះផ្កាដែលយើងចង់បានយកមកធ្វើអីតែយើងមានតម្លៃប៉ុណ្ណាដែលគួរដល់ការទទួលនៅផ្កានោះព្រោះផ្កាបើមែនតែនទៅគេប្រើសម្រាប់អ្នកខ្ពស់ជាងឯងឧទាហរណ៍ថាអ្នកធំមកគេជូនកម្រងផ្កានៅណាអ្នកជូនកម្រងផ្កាដល់អ្នកធំអ្នកតូចមិនចឹងទៅក្នុងសង្គមគេទៅនាយករដ្ឋមន្ត្រីមកចឹងទៅមានអ្នកលើកកម្រងផ្កាឲ្យមែននាយករដ្ឋមន្ត្រីនឹងចាំឈោលើកកម្រងផ្កាឲ្យអ្នកតូចទេអត់ទេគេសម្រាប់បូជាអញ្ចឹងគឺអ្នកតូចឲ្យកម្រងផ្កាទៅអ្នកធំនឹងអត់មានសមសេរីអីទេគឺការគោរពជាការបូជាសម័យពុទ្ធកាលវិញមិនដែលពុទ្ធប្រសងអីណាយកផ្កាទៅបូជាកុហកទេអត់ទេវិមានតែកុហកនឹងជ្រះថ្លាបូជាផ្កាជាការដឹងគុណជាការគោរពដល់ព្រះសម្មាសម្ពុទ្ធឬក៏ភិក្ខុសង្ឃមានតែចឹងឧទាហរណ៍ដូចរឿងសុមនៈមេលាការអីជាដើមចឹងអាហ្នឹងគាត់បាចផ្កាថ្វាយព្រះអង្គឃើញទេវិមានតែគេបាចផ្កាថ្វាយព្រះអង្គផ្កាផ្កាថ្វាយព្រះសង្ឃវាអត់ដែលព្រះសង្ឃឯណាទៅបាចផ្កាឲ្យប្រជាជនតាមប្រវត្តិរឿងរ៉ាវហើយយើងគិតហេតុផលវានៅអញ្ចឹងថាផ្កាគេសម្រាប់បូជាពាក្យថាបូជាវាទល់តែអ្នកនោះមានគុណធម៌ខ្ពស់មានសិលខ្ពស់មានតំណែងខ្ពស់អាហ្នឹងបានគួរទទួលនៅការបូជាផ្កានោះនឹងនិយាយហេតុផលអញ្ចឹងវិញណារឿងលោកត្រូវទោសមិនត្រូវទោសមិនបាច់ទៅនិយាយនាំលោកក្តៅឲ្យលោករៀងខ្លួនឯងទៅហើយយើងវិញយើងជាត្រូវការដែរហ្នឹងអញ្ចឹងវាថាវាទៅពួកវាទៅភ្នៅមកហ្នឹងហើយអាត្មាមើលមិនដែរត្រូវទឹកមុនអីពីណាស្រោចអោយផងហ្នឹងទាំងបួសមកកាលឆ្នាំ2000គួតហ្នឹងឈឺហើយញោមទៅមុនលោកតាអោយស្រោចទឹកអោយដាក់ទឹកអប់ហើយទៀតអូគាត់ទៅវល់ឲ្យចុះមកឲ្យលោកតាស្រោចឲ្យលោកតាទៅគង់ចាំទៀតមកអត់ចុះមានតែស្អីផងឥឡូវលោកតាទៅបំរុងស្រោចឲ្យថ្មលោកសុគតបាត់ហើយមានស្អីរឿងនេះយល់ទៅបានទល់ទៅយល់សច្ចធម៌នឹងឯងថ្មមិនបខំឲ្យញាតញោមយល់អីទេតែមិនតន់យល់គឺអត់នឹងឯងដោយការទស្សនីនេះនឹងមុនដំបូងគាត់ថាមានភាពកក់ក្ដៅទទួលទឹកមុននោះវាមានភាពកក់ក្ដៅអានឹងរឿងលួងហ្នឹងមនុស្សតែធំគេឈប់ការត្រូវការលួងហ្នឹងណាគេត្រូវការការពិតណាឧទាហរណ៍ថាពីក្មេងយើងមានរឿងអីគេលួងយើងឈប់យំទៅហើយយើងនៅតែចង់ការលួងអញ្ចឹង
នឹងសើវិធីលួងវិធីលោមចិត្តណាព្រះពុទ្ធព្រះអង្គអត់មានប្រើវិធីលួងគឺវិធីព្យាបាលមិនក៏យើងមិនទទួលការព្យាបាលកាលណាព្យាបាលជាទៅវាមិនបាច់លួងទៀតទេមិនបាច់ស្អំទៅកកអីទៀតទេអាស្អំនឹងមកពីវាអត់ជាតើកាលណាវាជាមិនបាច់ស្អំអីទៀតវិធីទាំងអស់សុំសុកចេះសុំសុកចុះហ្នឹងណាសិតវិធីស្អំទាំងអស់អត់មានវិធីព្យាបាលទេបើមនុស្សយល់ការពិតរបស់ជីវិតហើយមានតែព្យាបាលពីក្នុងជប់រវល់ជាមួយនឹងកម្មវិធីគឺរវល់តែនឹងការបដិបត្តិធ្វើម៉េចបង្កើតផលដោយខ្លួនឯងនឹងចឹងហើយរឿងឆ្លោះគ្នារហងៃអារឿងថាអូស្រោចទឹកនឹងវាចេះចុះចេះចុះមែនញាតញោមអ្នកខឹងហើយលោកអ្នកខឹងអាត្មាពួកលោកអ្នកស្រោចអញ្ចឹងឈប់និយាយរឿងលោកហ่ะនិយាយរឿងយើងវិញទៅស្រោចទឹកនឹងចង់បានអីអឺហួឆៃសូមអរព្រគុណក៏អរគុណអាត្មាព្រោះបានស្ដាប់ពធហើយធ្វើឲ្យខ្ញុំកណាឈប់លេងលបែងដែលកាលពីមុនទោះឪហាមក៏មិនឈប់ដែរតែពេលនេះឈប់បានព្រោះសាធុហ្នឹងហើយធោះជួយចឹងមិនទៅជួយឲ្យលុយទេប៉ុន្តែជួយជួយកែយើងទៅវាឈប់អស់លុយដែរឃើញទេធោះជួយចឹងឯងគេថាធោះជួយមិនហីជួយឲ្យមនុស្សដើរត្រូវនឹងសំខាន់ណាស់ណាជួយឲ្យមនុស្សមានពលឺក្នុងជីវិតហ្នឹងសំខាន់ណាលុយតែងមិនបានទេអានោះបងរ៉ែនឃើញចាស់គ្រូចង់ហូរទឹកភ្នែកអាមកចុះហេតុអីណោះខ្ញុំកណាឈ្មោះពលជីវិតខ្ញុំកណាខំសង្រួមចិត្តកុំឲ្យច្រណែនប៉ុន្តែខ្ញុំកណានៅតែមានច្រណែនហើយខ្ញុំដឹងថាខ្លួនឯងច្រណែនដែរនឹងសុំឲ្យអាត្មានឹងបកស្រាយធម្មតាទេវត្ថុជននឹងវានៅតែចណែនតិចច្រើនប៉ុន្តែសេចក្តីដឹងសេចក្តីដឹងខ្លួនរៀនដឹងពីធម៌ចណែនអ៊ីសានឹងរៀនពីលក្ខណៈកិច្ចផលបតតឋានរបស់វាឲ្យច្បាស់ឲ្យដឹងថាវាជារោគកុំឲ្យដឹងថាខ្លួនឯងចណែនឲ្យដឹងថាធម៌ចណែនមិនមែនខ្លួនយើងទៀតឲ្យរួចពីខ្លួនយើងទៀតថាអូធម៌ចណែនឲ្យឃើញថាមេរោគមិនយើងអញ្ចឹងណាយើងឆាប់ដឹងហើយមេរោគផ្លូវកាយឧទាហរណ៍ថាមេរោគអីមួយយ៉ាងដែលឈឺនៅក្នុងរាងកាយរបស់យើងបើយើងគិតថាយើងអ្នកឈឺខ្លួនយើងនឹងជាមេរោគយើងមិនហ៊ានព្យាបាលវាទេតែបើយើងដឹងថាមេរោគគឺជាមេក្រប់ដតីដែលចូលទៅបំផ្លាញសុខភាពរបស់យើងយើងអត់ខ្លាចឲ្យពេទ្យព្យាបាលចោលទេអាហ្នឹងទម្លាក់ចោលដូចទម្លាក់ព្រួនចោលអញ្ចឹងបើយើងយល់ថាព្រួននឹងជាខ្លួនយើងគេថាអូតម្លាក់ព្រួនចោលហាក់តម្លាក់ព្រួនចោលតិចបាត់យើងទៅណាទៅបាត់ខ្លួនអញទៅណាទៅអញ្ចឹងការដែលយល់ឃើញធម៌ដែលជាអនត្តាមិនមែនខ្លួននោះសំខាន់ណាស់រហូតដល់យើងលះវាចោលដោយអត់ស្ដាយព្រោះដឹងថាវាមិនមែនយើងណាអ៊ីសាការចណែននឹងជារោគផ្លូវចិត្តណាយើងកំចាត់វាចោលដោយអត់ស្ដាយពីព្រោះដឹងថាអាចណែននឹងមិនមែនយើងទេអាហ្នឹងធម៌អាក្រក់តាមេរោគផ្លូវចិត្តតាដឹងអញ្ចឹងណាដឹងថាវាជាធម្មធាតុខាងក្រៅដូចអាខឹងហ្នឹងអញ្ចឹងណា
យើងខឹងចេះតែខឹងមិនងាយបាត់ដោយសារច្រឡំថាខ្លួនយើងអ្នកខឹងយើងច្រឡំអញ្ចឹងហើយចេះគិតធ្វើម៉េចកុំឲ្យខឹងធ្វើម៉េចមិនឲ្យខឹងបើយល់ថាខឹងនឹងជាខ្លួនឯងហ្នឹងហើយតែខឹងនឹងខឹងនឹងវាចូលមកជាខ្លួនឯងមានន័យថាយើងចូលបាក់ពួកមួយវាហើយហ្នឹងហើយតែចូលបាក់ពួកមួយវាហើយយើងលះវាទៅណាលះវាខ្លាចបាត់យើងអ្នកខ្លះបើមិនបានខឹងខ្លាចវាអន់យេប៉ុណ្ណឹងហើយបើអញឆាប់បាត់ខឹងពេកវាអន់ណាត្រូវតែខឹងត្រូវតែនោងណាងពួកអញវាខ្លាំងនោះច្រឡំថាខ្លាំងអញហ្នឹងខ្លួនឯងមែនទេវាច្រឡំធំមកហ្នឹងអរិយបុគ្គលទាំងឡាយមិនបានកំចាត់អានោះបានព្រោះលោកឃើញថាវាជាធាតុមួយយ៉ាងមកទុំចិត្តធ្វើឲ្យចិត្តកក្រិចអញ្ចឹងចានារឿយរឿយរឿយមិនអញវាជាធัวបំផ្លាញសុខភាពផ្លូវចិត្តឃើញរឿយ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 វាសាបឯងហ្មងសាបហ្មងដូចមនុស្សអញ្ចឹងតែយើងទុកចិត្តខ្លាំងតែគ្នាយើងយើងអាចចាញ់បោកមនុស្សដែលយើងទុកចិត្តហ្នឹងមនុស្សអាក្រក់មួយឧទាហរណ៍នេះណាឧទាហរណ៍ថាមនុស្សហ្នឹងចេតនាមកបោកយើងទេប៉ិនតែព្យាយាមធ្វើល្អមួយយើងប៉ិនតែចេតនាហ្នឹងបោកយើងទេហើយយើងស្រឡាញ់អូយស្រឡាញ់ទុកចិត្តតែគ្នាអញណាប៉ះម្បាននេះអញ្ចឹងនៅពេលដែលយើងស្រឡាញ់ទុកចិត្តមនុស្សអាក្រក់ដែលមនុស្សមកព្យាយាមមកកាត់យើងដើម្បីបោកយើងដើម្បីសម្លាប់យើងកាន់តែទុកចិត្តថាជាគ្នាយើងកាន់តែគ្រោះថ្នាក់ក៏ប៉ុន្តែនៅពេលដែលយើងតាមដានយូរទៅដឹងថានេះដូចអត់ល្អហ៎និយាយដូចអត់ពិតទេដូចជាបន្លំអញហ្នឹងប្រមាណដងហ៎ក្រាន់តែយើងចាប់ផ្ដើមសង្ស័យថាដាក់ GPS ឲ្យហើយអត់អីគាត់នេះដូចមិនសូវល្អសោះគាត់ថាសង្ស័យថាអញ្ចឹងអាចិតយើងគិតថាវាមិនមែនគ្នាយើងទេអានេះមកបន្លំខ្លួនហ្មងទោះបីកំពុងតែនៅមួយយើងក៏ដោយក៏យើងប្រយ័ត្នដែរប្រយ័ត្នរហូតដល់លែងទុកចិត្តដល់លែងទុកចិត្តយូរចាប់ផោះតាងបាននោះធ្វើអីលែងកើតហ្មងប៉ុន្តែបើសិនជានៅតែទុកចិត្តមនុស្សអាក្រក់ហ្នឹងណាម៉ាជិមិនបាច់តែគេវាយយើងឲ្យវាយតែមនុស្សហ្នឹងក៏យើងខឹងដែរដូចអាតោសៈដែលកើតនៅក្នុងចិត្តរបស់យើងអញ្ចឹងយើងថាកំប៉ះអញកំប៉ះអញអញបានគេយកអាតួខឹងហ្នឹងមកធ្វើជាអញអញ្ចឹងកំចាត់វាមិនបានវាកាន់តែធំឡើងធំឡើងវាបានចិត្តហ៎ដោយមន្ត្រីអាក្រក់នៅចិត្តស្ដាច់នឹងស្ដាច់កាន់ជើងហ៎អញ្ចឹងវាបានកាត់បានចិត្តចិត្តនឹងដូចស្ដាច់មន្ត្រីអាក្រក់នឹងដូចពួកតោសៈចេតសឹកនឹងវាមកអញ្ចឹងការតាមដានឲ្យដឹងថាវាយ៉ាងម៉េចនឹងសំខាន់អញ្ចឹងអុករ៉ែនសូមជម្រាបសួរអ្នកបងចែមឈ្មោះអុករ៉ែនណាគេអុករ៉ែនអត់ដឹងឈ្មោះអុករ៉ែនហ្នឹងហើយឬក៏អ៊ុយក្រែនអូយូខេអ៊ុយក្រែនណាអត់ម៉ានអុករ៉ែនរតនាយ៉ងសូមអនុញ្ញាតសួរប្រភពដើមយ៉ាងណាបានជាមានការសោតមុនហើយមានបាយទឹកទៀតហើយគេយកតែតាមរឿងអីរឿង
រតនៈសូត្រព្រះអនន្តលោកយកទឹកទៅស្រោចស្រពនៅកំពែងក្រុងវេសាល័យអីប៉ុណ្ណឹងហើយរឿងអាយុវតនៈកុមារពីររឿងហ្នឹងគេយកមកអាងប៉ុន្តែយើងត្រូវដឹងថារឿងមកសម័យប្រពុតវាកើតតែ2ដងហ្នឹងមានណាធ្វើរាល់ថ្ងៃដូចយើងអញ្ចឹងវាមានលក្ខណៈពិសេសប៉ុន្តែมันធ្វើដូចយើងអញ្ចឹងទេមែនទេរឿងរតនៈសូត្រដែលមានស្រោចស្រពទឹកហ្នឹងអត់មានស្រោចស្រពដាក់មនុស្សទេណាអត់ផងហ្នឹងទៅស្រោចស្រពដាក់កំពែងដាក់ខឿនដាក់ជញ្ជាំងរាជវាំងឬក៏នគរហ្នឹងដោយសារអីដោយសារផ្កានោះវាកើតរោគអាសន្នរោគកើតរោគអាសន្នរោគទៅពួកអមនុស្សហ្នឹងក៏វាកាន់តែមកស៊ីរបស់ហ្នឹងធ្វើឲ្យមនុស្សកើតរោគកាន់តែច្រើនអញ្ចឹងទៅហើយនៅពេលដែលព្រះអានន្ទលោកកាលនោះព្រះអង្គឲ្យព្រះអានន្ទយកទឹកនឹងបាតហ្នឹងយកទៅផ្សព្វផ្សាយមេត្តាធម៌ដោយស្វាធ្យាយនៅរតនៈសូត្រហ្នឹងឲ្យពួកអមនុស្សហ្នឹងស្ដាប់កុំឲ្យវាបៀតបៀនមនុស្សនឹងឲ្យវាជ្រះថ្លាគោរពរតនៈត្រៃអញ្ចឹងឲ្យមានចិត្តល្អប៉ុន្តែនៅពេលហ្នឹងដ៏អំណាចព្រះបរិត្តហ្នឹងដ៏ស្វាធ្យាយអញ្ចឹងទៅពួកអមនុស្សហ្នឹងខ្លាចលោកជាអ្នកមានសិលផងក៏រត់ផាសផាយអស់ទៅហើយទឹកដែលព្រះអានន្ទលោកស្រោចស្រពនឹងក៏ដែលតសែតទៅលើអាកាសដោយអំណាចបុណ្យបារមីព្រះសម្មាសម្ពុទ្ធនឹងផងធ្វើឲ្យទេវតាសប្បាយចិត្តហើយក៏បង្អោភ្លៀងភ្លៀងខ្លាំងដល់ភ្លៀងខ្លាំងទៅនាំអាសាសពឬក៏មេរោគចេញពីនគរអស់នឹងវាបាត់រោគបាត់អីដោយសារភ្លៀងភ្លៀងធំលៀងជំរះនគរនោះបាទឥឡូវយើងសួរថាយើងស្រោចទឹកអត់មិនឲ្យកើតភ្លៀងឥឡូវនេះយើងចេះយករឿងព្រះអរហន្តយកមកធ្វើយ៉ាប់ហ្មងរឿងអស់រោគនោះវាមិនមែនរឿងទឹកហ្នឹងទេដោយសារអំណាចនៃគុណធម៌របស់ព្រះអានន្ទដែលលោកលើកបរិទ្ធមកស្វាតជេធ្វើឲ្យទេវតារំភើបចិត្តទៅបង្អោភ្លៀងមកតែបង្អោភ្លៀងមកអាភ្លៀងហ្នឹងឯងវាទៅនាំអាមេរោគហ្នឹងចេញពីនគរហ្នឹងអស់ទៅវាមិនមែនអារឿងទឹកបាចទៅនឹងអស់រោគទេអត់ទេវាមានហេតុរបស់វាអញ្ចឹងហើយវាជាវិស័យរបស់ព្រះពុទ្ធវាមិនមែនរឿងយើងទេរឿងហ្នឹងហ៎ហើយគេធ្វើតែម្ដងហ្នឹងគាត់រឿងផ្សេងផ្សេងព្រះអង្គបយលធរក្រៅពីរឿងហ្នឹងព្រះអង្គមិនធ្វើអញ្ចឹងណាហើយយើងរាល់ថ្ងៃបាញ់តយោទៀតបានតែប៉ុណ្្នឹងយកមកអាងអាផ្លាយរហូតមែនទេសុជាតិធនកណាគិតថាតាមពិតទៅឲ្យតែយើងដើរតាមផ្លូវព្រះធម៌ទោះយើងនឹងបាននោះយើងនឹងបានស្រួលខ្លួនមិនធ្វើពិធីច្រើនមិនជឿជំនឿខុសជាពិសេសអស់លុយច្រើនហើយខាតពេលវេលាកណាពិតជាអរប្រគុណនឹងចាស់គ្រូណាសាធុបងហ្នឹងហើយស្រាលខ្លួនតើអើយតើដោះពីជំនឿខុសបានស្រាលខ្លួនហ្មងអីថ្មីថ្មីទទួលព័ត៌មាននៅស្រុកខ្មែរយើងគ្រួសាររស់នៅអត់ចុះសម្រុងគ្នាដោយសារជឿប្រទេសផ្ដាស់ក្នុងជឿនឹងជឿប្រកបមុខហើយខ្លះខ្លះទៅជឿ
គ្រូបញ្ចូលថាងរស់នៅមួយប្រពន្ធនឹងកើតទេសុំលែងប្រពន្ធចប់បាត់តែហ្មងចឹងចឹងអីវ៉ាន់